ថ្ងៃបនប្រពៃនេះក៏ពីដូនតាសប្បាយអស់ចាបងប្អូនខេមរារីករាយកំសាន្តមួយឆ្នាំមានម្ដងមិនអាចរំលងមិនអាចដាក់ខានផ្ញើម៉ូតូផ្ញើឡានហើយដើរកំសាន្តតាមមាត់ទន្លេមួយថ្ងៃបងប្អូនប្រុសស្រីតែងខ្លួនឡើងខ្វង់នាំគ្នាដំរង់ដល់ចូលទៅស្ទង់លុបផលិតផលខ្មែរគេរៀបដាក់ធ្នើសុទ្ធតែផ្លែឈើផ្អែមឆ្ងាញ់គ្រប់ផ្លែបីថ្ងៃដែលលេងសប្បាយសប្បាយមិនថាទីក្រុងឬមួយនៅខេត្តឆ្ងាយទៅណាក៏ឮសំឡេងសៃលេងតែក្អាយឬហើយឈរមើលខនសឺតក៏តកេឡាយយប់ហត់សុខបែកញើសឡើងឆាយមើលប្រទីបបណ្ដាឆាឆាយហើយខ្ញុំមានអារម្មណ៍ថាស្រស់ស្រាយស្រស់ស្រាយអន្ទុបីថ្ងៃខ្ញុំមកមិនសាំងជាសប្បាយចិត្តខ្លាំងពេលលេងគេចាប់បាត់ញាក់តែខ្លួនឡើងស្អាតមានអារម្មណ៍ថាជាជាបងប្អូនខ្មែរយើងឃើញគ្នារីករាយទេដឹកនេះដល់លេងជាច្រើននាងខ្ញុំមកជួយបាច់ចេញមកសុំសុំសុំបាយទីចិត្តទីឆែកបងប្អូនទាំងណាបងអូនខែមរារីករាយអស់ចាបងទូបីថ្ងៃសុំជួយសេរីសុំសេរីថ្ងៃបុណ្យប្រពៃណីក៏ពីដូនតាសប្បាយអស់ចាបងប្អូនខេមរារីករាយកំសាន្តមួយឆ្នាំមានម្ដងមិនអាចរំលងមិនអាចដាក់ខានផ្ញើម៉ូតូផ្ញើឡានហើយដើរកំសាន្តតាមមាត់ទន្លេមួយថ្ងៃបងប្អូនប្រុសស្រីតែងខ្លួនឡើងខ្វង់នាំគ្នាដំរង់ដល់ចូលទៅស្ទង់លុបផលិតផលខ្មែរគេរៀបដាក់ធ្នើសុទ្ធតែផ្លែឈើផ្អែមឆ្ងាញ់គ្រប់ផ្លែបីថ្ងៃដែលលេងសប្បាយសប្បាយមិនថាទីក្រុងឬមួយនៅខេត្តឆ្ងាយទៅណាក៏ឮសំឡេងសៃលេងតែក្អាយឬហើយឈរមើលខនសឺតក៏តកេឡាយយប់ហត់សុខបែកញើសឡើងឆាយមើលប្រទីបបណ្ដាឆាឆាយហើយខ្ញុំមានអារម្មណ៍ថាស្រស់ស្រាយស្រស់ស្រាយអន្ទុបីថ្ងៃខ្ញុំមកមិនសាំងជាសប្បាយចិត្តខ្លាំងពេលលេងគេចាប់បាត់ញាក់តែខ្លួនឡើងស្អាតមានអារម្មណ៍ថាជាជាបងប្អូនខ្មែរយើងឃើញគ្នារីករាយទេដឹកនេះដល់លេងជាច្រើននាងខ្ញុំមកជួយបាច់